microphone that I change to more speaker just be us ស្រុកសំឡេងបានល្អមិនឆ្លងមិនកងមែនទេតោះមកជួបនេះខ្ញុំជាមួយ microphone ចល័តសាថ្ម Monster Sound MS007 ទាំងអស់គ្នា microphone echo mark Monster Sound MS007 សាថ្មអាចប្រើប្រាស់ជាមួយអំភ្លី mixer មកញ៉េឡាន computer speaker តូចដូចជា JBL Eon Wanhamen Microlab Sony ជាដើមជា Micro Echo Bluetooth កម្រិត 4.1 ធានាសម្លេង Bluetooth បញ្ជូនទៅបាសដែលកាន់តែលឺសម្លេងច្បាស់ 100% ចំណុចពិសេសរបស់ Microphone Echo Mark Monster Sound MS007 សាកថ្មគឺជាការបញ្ចូលគ្នារវាង Echo, Delay និង Repeat ដែលអាចធ្វើឲ្យសម្លេងច្រៀងមានរលក Echo ឮច្បាស់ល្អនិងជំនួយឲ្យសម្លេងពីរោះអ្វីដែលកាន់តែពិសេស Microphone Echo Mark Monster Sound MS007 សាកថ្មសាកថ្មមួយដងប្រើប្រាស់បានរហូតទៅ7ឬ8ម៉ោងលោកអ្នកអាចយកតាមខ្លួនពេលធ្វើដំណើរកំសាន្តឆ្ងាយឬជិតជ្រៀងលេងជាមួយមិត្តភ័ក្តិក្រុមគ្រួសារដែលអាចបង្កើតបរិយាកាសសប្បាយរីករាយបានមួយកម្រិតទៀតសូមបញ្ជាក់ថា Microphone Echo Mark Monster Sound MS007 សាកថ្មទោះជាមិនមានរុនមិចក៏អាចប្រើប្រាស់បានដែរដូច្នេះសូមធ្វើការកម្មង់ទិញក្នុងពេលឡើយនេះលោកអ្នកអាចរកជាបានតាមបណ្ដាចែកចាយបន្តរបស់ Monster Sound ឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខាងក្រោមចាំមើល microphone មានគុណភាពល្អ complex microphone Mark Monster Sound of S007 សាកថ្ម